មិញនេះ សិលារឿងអីដែលមិញយើងផ្សាយមិញ រឿង ចាក់សាបមិញ ចាចា បាទ រឿងចាក់សាបមិញនេះ ហើយនឹងឈានទៅដល់ខាដកកំភ្លើងភ្ជង់ដល់អីមិញនេះ ត្រូវបានបងស្រីខាងអ្នកចាក់សាបនឹងធ្វើការតបមកវិញភ្លាមមិញ ដើម្បីធ្វើការបំភ្លឺឲ្យជាក់លាក់ថា តើមូលហេតុអីបានជាឈានដល់ការចំនួនអញ្ចឹង។ បាទ ភាគីខាងចាក់សាបគាត់បានបកស្រាយចេះ ឥឡូវចាំយើងស្ដាប់ទាំងអស់គ្នា។ ខ្ញុំទទួលបានការបកស្រាយពីខាងអ្នកចាក់សាប គាត់ថាតាមពិតទៅគាត់មុនពេលចាក់សាប គាត់បានប្រាប់អ្នកចិត្តខាងនឹងរួចជាសាច់ទៅហើយថា បង ខ្ញុំម៉ោងប៉ុណ្ណេះខ្ញុំចាក់សាប ហា ហើយអញ្ចឹងក៏ឯកភាពតែចិត្តខាងនឹងថាចាក់ចោះ។ បាទ ប៉ុន្តែពេលដែលចាក់សាបហើយ ពេលនោះក៏ថាមានកូនបងស្រីណាម្នាក់នោះនៅចិត្តនោះជិះមកអឺប៉ះនឹងអារនាំងដាក់កាត់នឹង។ បាទ តាមពិតគាត់ចាក់សាបគាត់មានដាក់រនាំងកាត់ដែរ ប៉ុន្តែជិះទៅប៉ះលាក់ប៉ះចឹងទៅ រួចហើយគាត់ថាប្រាប់តិចតួចថា អឺកន្លែងនេះចាក់សាបតន់នេះទេ មួយជិះឲ្យទៅកន្លែងផ្សេងចឹងណា។ បាទ គាត់និយាយប្រាប់តាមសម្រួលដែរ ប៉ុន្តែក្រោយមកទៀតស្រាប់ថាកូនស្រីនឹងទៅជិះប៉ះម្ដងទៀត។ បាទ ជិះប៉ះម្ដងទៀត គាត់គ្រាន់តែប្រាប់ថា ពីងាកមិញមកឯងជិះប៉ះម្ដងហើយ អត់ដឹងទេកន្លែងហ្នឹងចាក់សាបតន់រឹងទេ ហើយដល់ពេលចឹងទៅថាក្មួយស្រីខាងជិះប៉ះហ្នឹងថា អើបើគាត់ថាប៉ះប៉ុណ្ណឹងវាលាត់អស់ប្រហែល អញធ្វើសងអញ្ចឹង។ អានេះហើយដែលឈានដល់ការជាប់ពាក្យតាក់តងនឹងពាក្យពេចគ្នាទៅវិញទៅមក។ បាទ ប៉ុន្តែក្រោយពេលដែលតាក់ពាក្យគ្នាបន្តិចបន្តិចចឹងមក ក៏ឈានដល់កូនស្រីនោះថាជិះម៉ូតូទៅបាត់ទៅ ទៅហៅគ្នាក្រោយណាមកប្រមាណ4 10នាក់មកឆ្លោះ រហូតដល់វាយដល់កូនគាត់ កូនស្រីរបស់គាត់ ចា ខៀវមុខខៀវមាត់ គាត់ថាចឹង។ នេះគាត់លើកឡើងចឹង គាត់ថាចឹងមិនមែន ហើយពេលដែលប្តីរបស់គាត់លើកដកកំភ្លើងគម្រាមនឹង ដោយសារតែខាងនោះមានប៉ែល មានចប មានកបាត់មកទាំងវងចឹងហើយ បានគាត់ដកកំភ្លើងគម្រាម។ បាទ នេះតាមការអះអាងរបស់គ្រួសាររបស់បងប្រុសនេះ។ បាទ អញ្ចឹងគាត់ថាមិនមែនជាការបង្កហេតុខាងភាគីគាត់ទេ គឺដោយសារការដកនេះដើម្បីគម្រាមការពារខ្លួនតែប៉ុណ្ណោះ មិនតែមិនមែនបាញ់ទេ អត់ចេតនាបាញ់ទេ។ បាទ អញ្ចឹងវារឿងឡើងរឿងរ៉ាវហ្នឹងវាកើតឡើងវាអញ្ចឹង ឃើញទេ? អញ្ចឹងបានខ្ញុំថាណែ មិនមែនថាការដកកំភ្លើង បើយើងឮថាពាក្យថាដកកំភ្លើងមួយម៉ាត់ ប្រកាសជានឹងដាក់បន្ទុកភ្លាមទៅខាងភាគីដកកំភ្លើងហ្នឹងមក ចា។ បាទ ប៉ុន្តែបើសិនជាយើងស្ដាប់បន្តិចទៀត នឹងដឹងថាហេតុដែលនាំឲ្យដកកំភ្លើងនេះមូលពីមូលហេតុអី។ បាទ ហ្នឹងឃើញទេ វាមានទៅវាមានបោអញ្ចឹង។ បាទ ចេះតែមិនយោគយល់គ្នាអញ្ចឹង ឃើញទេ? ហើយខាងភាគីខាងនោះចឹងដែរ បើថាបានជិះទៅប៉ះហើយ គាត់ថាសុំទោសគ្នាទៅ ប្រើពាក្យសម្ដីអីចឹងទៅ វានាំឲ្យតាក់ពាក្យសម្ដីគ្នាកើតឡើងជារឿងរ៉ាវចឹងទៅ។ បាទ តែឥឡូវទៅបញ្ចប់បានហើយ ប៉ុណ្ណឹងបានហើយ។ បាទ អឺយើងចាត់ទុកថាជាការប៉ះពាពាក្យសម្ដីតិចតួច រួចហើយយើងបញ្ចប់គ្នាធ្វើហ្នឹងទៅ។ បាទ រាប់អាននេះឡើងវិញទៅ វាអត់ទាន់បានខូចខាតអីទេ ខូចខាតរឿងប៉ះអឺស៊ីម៉ង់ចាក់សាមតិចតួច អាហ្នឹងវាអាចទៅកែកុនបានទេ ប៉ុន្តែកុំឲ្យតាពាក្យពេចសម្ដីវាពិបាកជួស ហើយវាធ្វើឲ្យងុំនឹងអារម្មណ៍គុំគួនគ្នា វាពិបាកនៅពេលខាងមុខ។ បាទ គុំលាតលិចកើតបងជើងអញ្ចឹងទៅ ម្នាក់អាងមួយនោះ អាងនេះ អាងនោះ អាងនេះ អាងនោះទៅ បាទ រឿងទិលម្ដងទៀតទៅ។ បាទ អញ្ចឹងសូមបញ្ចប់ទៅបានហើយ។ បាទ កុំឲ្យរឿងនេះកើតឡើងតទៅទៀត តែប៉ុណ្ណឹងចប់។ បាទ ចា ហើយរឿងបន្ទាប់មកទៀត ឥឡូវក៏លេខទៅមើលរឿងវត្តកំពុងពេជ្រ។ វត្តកំពុងពេជ្រនៅថ្ងៃនេះ គឺថ្នាក់ដឹកនាំខាងក្រសួងធម្មការ រួមជាមួយនឹងសាលាខណ្ឌឫស្សីកែវ ត្រូវចុះទៅធ្វើការសម្របរួលបញ្ចប់អធិការនៅវត្តកំពុងពេជ្រនៅព្រឹកនេះ។ បាទ រឿងរ៉ាវដែលនៅវត្តនេះ យើងឃើញហើយថាព្រះវិហារសាងសង់ចប់នៅឆ្នាំ2009 នៅលើដបូល ចា 2009។ បាទ យ៉ាងល្អប្រណិតគួរឲ្យចាប់ចិត្តចង់ទៅធ្វើបុណ្យ ប៉ុន្តែយើងមិនចង់ឃើញអធិការមួយដែលនៅក្នុងវត្តនេះមិនមានការសំចុះសម្រុងគ្នាក្នុងការធ្វើបុណ្យក្នុងវត្តទេ។ បាទ ឥឡូវហ្នឹងយើងបានទទួលព័ត៌មានមកថា ថ្នាក់ដឹកនាំខាងលើបានបញ្ជាឲ្យទៅដោះស្រាយនៅរឿងរ៉ាវវត្តអធិការវត្តនេះឲ្យចប់សពគ្រប់ ដើម្បីឲ្យប្រជាពលរដ្ឋគាត់ធ្វើបុណ្យជាធម្មតាវិញ។ ប៉ុន្តែកាលពីម្សិលមិញនេះ ខ្ញុំបានជួបជាមួយនឹងខាងក្រុមគណៈកម្មការអាចារ្យវត្តកំពង់ពេជ្រដែលមានបញ្ហាជាមួយភាគីម្ខាងទៀតនៅវត្តនឹងដែរហើយនឹងបន្តមកទៀតគឺអាយដាមច័ន្ទសារ៉េតបាទអាយដាមច័ន្ទសារ៉េតគាត់ជាប្រធានគណៈកម្មការនៅវត្តហ្នឹងបាទលោកច័ន្ទសារ៉េតបានបញ្ជាក់ថាខ្ញុំអរគុណហងមាសណាស់ដែលបានផ្សាយព័ត៌មាននេះឲ្យដឹងជាទូទៅតែម្ដងជៀសវាងកុំឲ្យរឿងនេះវាចេះតែងុំងុំក្នុងហ្នឹងហើយធ្វើឲ្យឈ្មោះរបស់គាត់ដែលធ្លាប់ជាអ្នកធ្វើបុណ្យធ្វើទាននៅក្នុងវត្តនេះហើយនឹងជាការអ្នកកសាងនៅព្រះវិហារនេះទឹកប្រាក់យ៉ាងច្រើនតែត្រូវបានគេប្រមាថបាទអញ្ចឹងសូមឲ្យពុទ្ធបរិស័ទចំណុះជើងវត្តនៅវត្តកំពង់ពេជ្រសូមជ្រាបជាព័ត៌មានហើយសូមស្ដាប់នៅការបកស្រាយរបស់លោកច័ន្ទសារ៉េតតើខ្លឹមសារនេះយ៉ាងម៉េចខ្ញុំអត់យកខ្វូតបន្ថែមដោយសារតែគាត់លើកឡើងការបកស្រាយជាច្រើនចំណុចដែលកើតឡើងចេញពីប្រភពនៃរឿងរ៉ាវវត្តកំពង់ពេជ្រនេះហើយនេះជាឯកសាររបស់លោកច័ន្ទសារ៉េតបាទមើលខាងសហការីអីអត់មើលមែនបាទនេះឯកសាររបស់លោកច័ន្ទសារ៉េតដែលគាត់បានធ្វើការបំភ្លឺរហូតដល់4ទំព័រប៉ុន្តែខ្ញុំមិនអាចនិយាយឲ្យអស់គ្រប់រឿងយ៉ាងលម្អិតនៅក្នុងឯកសារបំភ្លឺនេះទេដោយសារពេលវេលាយើងមានកំណត់ប៉ុន្តែក្នុងនេះគាត់បានបកស្រាយចំណុចនីមួយៗជាច្រើនជាកិច្ចចាប់ផ្ដើមនៃការបកស្រាយដំបូងលោកបានលើកឡើងចេះគាត់ថាយើងខ្ញុំជាគណៈកម្មការអាចារ្យវត្តនិងពុទ្ធបរិស័ទសពរស់ជនដែលធ្វើបុណ្យជាមួយនឹងព្រះសង្ឃចាត់ទុកបាទនេះចាត់តាំងដោយព្រះមេគុណរាជធានីភ្នំពេញខឹមសនបាទសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះទូរទស្សន៍ហងមាសដែលបានធ្វើការផ្សព្វផ្សាយអំពីអធិការវត្តក្រពុំពេជ្រសង្កាត់កោះដែកព័ត៌មានទាំងអស់នេះបានជ្រួតជ្រាបដល់បងប្អូនអ្នកស្រឡាញ់ចូលចិត្តស្ដាប់ព័ត៌មាននិងទូរទស្សន៍ហងមាសគ្រប់រូបភាពប្លែកប្លែកតាក់ទងនឹងព័ត៌មានទាន់ហេតុការណ៍ស្របនឹងការធ្វើអត្ថាធិប្បាយព័ត៌មាននេះជាព័ត៌មានសំខាន់ដើម្បីបញ្ញាស្មារតីចំពោះអ្នកដែលបានធ្វើខុសហើយហើយនឹងអ្នកដែលបំរុងនឹងធ្វើខុសឲ្យកែរកផ្លូវត្រូវដើម្បីយកទៅគិតពិចារណាថ្លឹងថ្លែងសារជាថ្មីបាទអញ្ចឹងរឿងនេះចំណុចដែលលោកចង់ធ្វើការបំភ្លឺចំណុចត្រង់ថាលោកច័ន្ទសារ៉េតជាអ្នកបំបែកបំបាក់លោកបានបកស្រាយថាតាមពិតការបំបែកបំបាក់នេះមានតាំងពីបដិជគុណភួងម៉ាមកម្លេះតែពេលនោះនៅពុំទាន់ជាធ្ងន់ធ្ងរប៉ុន្មានទេប៉ុន្តែចេះតែរីកធំធាត់បន្តិចម្ដងបន្តិចម្ដងបន្ទាប់ពីព្រះមេគុណភួងម៉ាចាកចេញពីវត្តដោយស្ងៀមស្ងាត់អូឃើញទេបាទហើយបន្ទាប់មកទៀតតំណាក់តំណងទាំងអស់នេះទំនាស់ទាំងអស់នេះកាន់តែខ្លាំងខ្លាំងទៅខ្លាំងទៅបាទអញ្ចឹងរឿងផ្សេងផ្សេងគ្នាទៀតគឺអ្នកមិនគ្រប់គ្រងលោកសនសនសនផនមិនសบายចិត្តខ្លួនឯងព្រោះធ្វើអ្វីៗលោកតាសនផនមិនទាន់បានសម្រេចចេះតែនៅមិនសុខក្រុមនេះបានរត់ទៅពឹងពាក់អ្នកនេះពឹងពាក់នឹងនោះឲ្យខំជួយបន្ទាប់មកព្រះតេជគុណព្រះសង្ឃមួយអង្គគង់នៅក្នុងខេត្តកណ្ដាលលោកបានមកជួយដោះស្រាយហាក់ដូចជាទម្លាក់ឋានៈព្រះតេជគុណសនថនសនផនហើយឲ្យព្រះតេជគុណសនផនចុះពីគង់នៅសាលាថ្មមកគង់នៅកុដឈើវិញនេះរឿងពីនោះមករហូតវែងឆ្ងាយបាទហើយនៅត្រីមាសទី1ឆ្នាំ2001គណៈកម្មការអាចារ្យវត្តដឹកនាំដោយលោកភីផុនបានសូមលាឈប់បម្រើការងារព្រមទាំងឈប់មិនព្រមឈរឈ្មោះក្នុងអាណត្តិថ្មីថែមទៀតបាទនេះគាត់លើករំលឹកឡើងចំណុចដែលចង់សង្ខេបតិចតិចបាទចំណុច2ទៀតដែលលោកច័ន្ទសារ៉េតចង់បញ្ជាក់ខ្ញុំសូមអានកាត់ព្រោះវែងពេកបាទត្រង់ចំណុចថាលោកច័ន្ទសារ៉េតយកលោកពីក្រៅមកគង់នៅក្នុងវត្តបាទចំណុចនេះលោកបានបញ្ជាក់ថា មន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញបានរៀបចំជ្រើសរើសបេក្ខជនសម្រាប់ឈរឈ្មោះនិងបានធ្វើការបោះឆ្នោតជ្រើសរើសគណៈកម្មការអាចារ្យវត្តក្រពុំពេជ្រថ្មីមានសមាជិក13រូបយោងតាមលិខិតតែងតាំងលេខ475 11លោតកចុះថ្ងៃទី29ខែសីហា2011ហើយបានធ្វើការប្រកាសឲ្យទទួលការងារបន្តកាលពីថ្ងៃទី5ខែកញ្ញា2011នៅវត្តក្រពុំពេជ្រពេលនោះចំពោះមុខពុទ្ធបរិស័ទនិងមន្ត្រីសង្ឃតំណាងគណៈកម្មការខ្ញុំបានបដិញ្ញាចិត្តខំធ្វើការបង្រួបបង្រួមគ្នាយកបទពិសោធន៍ល្អៗទាំងឡាយរបស់គណៈកម្មការចាស់និងគោរពតាមសំណើរបស់គណៈកម្មការចាស់និងពុទ្ធបរិស័ទចំណុះជើងវត្តដែលបានសម្រេចស្នើសុំព្រះសង្ឃពីខាងក្រៅមកគង់នៅក្នុងវត្តបាទអញ្ចឹងតកតងនឹងការនិមន្តព្រះសង្ឃពីខាងក្រៅវត្តមកគង់នៅក្នុងវត្តនេះគឺមិនមែនជាការអត្តនោម័តដោយគណៈកម្មការអាចារ្យពីសំណាក់លោកច័ន្ទសេរីទេបានន័យថាមានការឯកភាពបាទអញ្ចឹងរឿងមកទៀតមានវិវេកបន្តមកទៀតមកអញ្ចឹងខ្ញុំសង្ខេបមកចំណុចឆ្លើយតបទី3ចំណុចឆ្លើយតបទី3នេះមូលហេតុដែលនាំឲ្យគណៈកម្មការមិនបើកទ្វារព្រះវិហារបាទត្រង់ចំណុចថាលោកច័ន្ទសារ៉េតយកវត្តដាក់គុករយៈពេលជាង3ឆ្នាំមិនឲ្យពុទ្ធបរិស័ទចូលចំណុចនេះលោកច័ន្ទសារ៉េតបានបំភ្លឺនៅក្នុងរបាយការណ៍នេះថាអរគុណណាស់ឯកឧត្តមលោកជំទាវអរលោកដែលបានដឹងរឿងនេះរួចហើយបានលើកនៅចំណុចខាងលើនេះដើម្បីឲ្យលោកធ្វើការបំភ្លឺឲ្យចំបាទលោកបានបកស្រាយថាខ្ញុំពុំចាំបាច់រៀបរាប់អំពីសារៈសំខាន់នៃព្រះពុទ្ធសាសនាឬអំពីព្រះវិហារទេតាមពិតព្រះវិហារមានសម្បត្តិមានជាសម្បត្តិរបស់សាសនាហើយសម្បត្តិសាសនានឹងជាច្រើនដែលស្ថិតនៅក្នុងវត្តថ្មីត្បិតតែមិនមានរតនវត្ថុមាសប្រាក់អ្វីធំដុំតែមានសម្បត្តិវត្ថុសាសនាមានតម្លៃសម្រាប់ជាទីសក្ការៈជាច្រើនដូចនេះអ្វីដែលមិនចាំបាច់ទ្វារត្រូវបិទចាក់សោដើម្បីការពារសុវត្ថិភាពវប្បធម៌ទាំងអស់នោះដែលកំពុងតែរក្សានៅក្នុងព្រះវិហារកម្រមានព្រះវិហារបើកទ្វារចំហដោយសាធារណជនណាជូនសាធារណជនណាពេលបើកក្នុងករណីបើចង់បើកគឺបើកក្នុងករណីចាំបាច់ដូចជាពិធីបុណ្យទានធំធំដូចជាចូលវស្សាឬចេញវស្សាកឋិនទាននិងក្នុងករណីចាំបាច់ផ្សេងផ្សេងបុណ្យភ្ជុំបិណ្ឌនិងបុណ្យធំធំផ្សេងទៀតរីឯការថែទាំវិញវត្តធ្វើការថែទាំរហូតបើបើកទ្វារត្រួតពិនិត្យសម្ភារៈសម្អាតជាលក្ខគណៈកម្មការធ្វើជាប្រចាំសួរថាតើហេតុអ្វីបានជាគេថាយកព្រះវិហារដាក់គុកមិនឲ្យចូលរយៈពេល3ឆ្នាំតាមពិតក្រុមនោះមិនបានចូលមែនហើយគេមិនព្រមចូលជាមួយយើងអូបានន័យថាតាមពិតក្រុមអ្នកមីងលោកយាយលោកពូនេះពងឈរនេះថាតាមពិតអត់ព្រមចូលគេឲ្យចូលតែអត់ចូលបាទនេះគាត់បកស្រាយចឹងឯណាបាទពីមុនសោព្រះវិហារក្រុមនោះជាអ្នកកាន់ក្រោយមកប្រគល់ឲ្យគណៈកម្មការដូចជាពេលចូលព្រះវស្សាយើងនិមន្តព្រះសង្ឃចូលលោកមានពុទ្ធដីកាថាមិនចូលឬក៏សួរឬចាំសួរពុទ្ធបរិស័ទសិនរីឯពុទ្ធបរិស័ទលោកថាមិនខ្ចីចូលអូអញ្ចឹងបានន័យថាមានព្រះសង្ឃមួយអង្គមុនឲ្យចូលហើយព្រោះថាអត់ចូលទេទុយហើយថាអត់ទេបើចង់ឲ្យចូលចាំសួរពុទ្ធបរិស័ទសិនបើពុទ្ធបរិស័ទថាអត់ចូលគឺអត់ចូលទាំងអស់គ្នាពេលចេញភាសាក៏និមន្តនឹងអញ្ជើញក៏ព្រះអង្គនឹងក៏មិនចូលពេលកឋិនទាននិមន្តឲ្យចូលក៏មិនចូលដោយសារតែខាងភាគីមកខាងហ្នឹងថាអត់ខ្ចីជន់លងពហិនឹងទេហេបាទនេះការបកស្រាយទូទាំងនិជនខ្ញុំសូមជម្រាបព្រោះការបកស្រាយពីខាងអៃដាមច័ន្ទសារ៉េតគាត់ចង់លើកឡើងអញ្ចឹងសរុបចុងក្រោយបាទនេះសរុបចុងក្រោយ តាំងនាមគណៈកម្មការអាចារ្យវត្តខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាថ្មីម្ដងទៀតចំពោះឯកឧត្តមអគ្គនាយកនិងក្រុមហ៊ុនការងារទូទួលហង្សមាសដែលបានផ្តិតយករូបភាពនិងផ្សាយព័ត៌មានពិតផ្សាយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានជ្រាបជៀសវាងកុំឲ្យចោទប្រកាន់ទៅលើម្ខាងម្ខាងជាអ្នកខូចបាទឥឡូវនេះចុងក្រោយនេះគណៈកម្មការអាចារ្យរួមជាមួយនឹងឯកឧត្តមច័ន្ទសេរីផងលោកបានបញ្ជាក់ចុងក្រោយថាគណៈកម្មការនេះត្រូវបានរំសាយហើយលោកអរគុណចំពោះការរំសាយព្រោះលោកមិនចង់ឲ្យជាប់ពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៅក្នុងអធិការវត្តនេះទេហើយបើបានថារំសាយចោលហើយទុកពេលវេលានេះឲ្យថ្នាក់ដឹកនាំខាងលើដោះស្រាយបញ្ចប់បញ្ហាចុះបាទដោះបញ្ហាលោកសូមគោរពតាមច្បាប់តាមការសម្រេចរបស់ថ្នាក់ដឹកនាំខាងលើទោះបីមេគុណសង្ឃក៏ដោយសម្ដេចព្រះសង្ឃរាជក៏ដោយរបស់ក្រសួងធម្មការក៏ដោយអញ្ចឹងក្នុងគណៈកម្មការរបស់លោកដែលដឹកនាំដោយឯកឧត្តមច័ន្ទសេរីលោកបានបញ្ជាក់ថាលោកបានដកត្រូវបានរំសាយចេញពីវត្តអត់មានតួនាទីអីតទៀតទេអញ្ចឹងបងប្អូនធ្វើការដោះស្រាយបញ្ចប់បញ្ហាចុះអត់បញ្ហាទេហើយរឿងបញ្ហាការបិទសោទ្វារព្រះវិហារក៏ជាការបិទដើម្បីរក្សាវត្ថុមានតម្លៃនៅក្នុងព្រះវិហារហ្នឹងបាទប៉ុន្តែក៏សូមជម្រាបបងប្អូនប្រជាពលរដ្ឋរបស់យើងដែលជាពិសេសគឺពុទ្ធបរិស័ទចំណុះជើងវត្តកំពុងពេជ្រទាំងមូលតែម្ដងការទៀមទាយ៉ាងណាក៏ដោយត្រូវតែផ្អែកទៅលើឆន្ទៈយុត្តិធម៌បាទរកមនុស្សណាគណៈកម្មការណាដែលគិតថាគិតពីប្រយោជន៍សាសនាប្រយោជន៍ព្រះពុទ្ធសាសនានិងប្រយោជន៍ប្រជាពលរដ្ឋទាំងមូលយកបដិជគុណណាទៅគង់នៅក្នុងវត្តនេះគឺឲ្យមានការគាំទ្រពីប្រជាពលរដ្ឋពុទ្ធបរិស័ទចំណុះជើងវត្តទាំងមូលកុំដាក់បដិជគុណណាដែលជាបពពួកសាច់ញាតិខ្លួនឯងចង់បានរួចហើយទៅធ្វើបាតកម្មបាទយកសម្លេងភាគច្រើនបើបងប្អូនមើលឃើញថាព្រះអង្គអាចគង់នៅក្នុងវត្តនេះបានជាទីសក្ការៈបានទទួលយកចុះសូមកុំបដិសេធហើយសូមកុំបដិសេធបើសិនជាការទទួលយកបានហើយហើយសូមកុំយកព្រះពុទ្ធសាសនាទៅលោកឡំជាមួយនឹងរឿងនយោបាយបាទការទៀមទាដោយរបៀបណាក៏ដោយប៉ុន្តែត្រូវតែគិតពីប្រយោជន៍ព្រះពុទ្ធសាសនាបាទកុំឲ្យមានលូកលាន់ពីបញ្ហានយោបាយអូអ្នកគណៈបកនេះគណៈបកនេះនៅឈរពីក្រោយឈរពីមុខឈរពីចំហៀងបាទប្រកាសជាមិនចប់ទេអញ្ចឹងបើសិនជាការទៀមទាបានជាទៀមទាហើយបានជាឆ្លោះគ្នាកន្លងមកហើយឥឡូវសូមបញ្ចប់ត្រឹមហ្នឹងហើយសូមឲ្យស្ដាប់នៅការដោះស្រាយរបស់ថ្នាក់ដឹកនាំខាងលើទៅកុំឲ្យបដិសេធតែបដិសេធដរាបណាតែយើងមិនគ្រប់គ្រងអានឹងបដិសេធហើយប៉ុន្តែបើសិនជាថាយើងមើលឃើញថាអេអាចទទួលយកបានបញ្ចប់ទៅបងប្អូនបញ្ចប់ទៅបាទយើងជាអ្នកធ្វើបុណ្យកុំឲ្យគេថាយើងអេទៀមទាឲ្យខ្លួនឯងថាជាអ្នកពុទ្ធសាសនាហើយជាអ្នកចង់ធ្វើបុណ្យហេតុអីបានជាគេដាក់ជាមនុស្សល្អមនុស្សល្អទៅហើយបែរជានៅតែច្រានចោលអានឹងកុំឲ្យគេថាអញ្ចឹងណាលោកយាយមីងហ៎មីងបានហើយបានកុំបាយពហិអីមីងបាយបាទហ្នឹងយើងតិចទៀតបានធ្វើបុណ្យស្រួលហើយអត់បញ្ហាទេគេទៀតគេបើកហ្នឹងគេបើកហើយបាទតែគាត់តែចង់និយាយអញ្ចឹងមិនមែនថាលោកយាយលោកតាអ្នកមីងកំពុងតែទៀមទានេះថាមានគណៈបកនយោបាយណានៅពីក្រោយទេប៉ុន្តែខ្ញុំខ្លាចក្រែងកុំឲ្យគេចោទយើងថាការទៀមទានេះគឺមានបង្កប់នៅនយោបាយពីក្រោយខ្នងកុំឲ្យគេថាអញ្ចឹងមីងណាតាលឿនតាបាទអញ្ចឹងលោកយាយអ្នកមីងលោកពូលោកតាកំពុងតែឈរនេះកាន់រូបថតនេះរូបថតសម្ដេចហើយនឹងលោកជំទាវអញ្ចឹងតែកាលណាកាន់គឺចង់ឲ្យដោះស្រាយបញ្ចប់ហើយបាទឥឡូវថ្នាក់ដឹកនាំខាងលើទៅដោះហើយទៅដោះហើយប្រយ័ត្នតែដល់ពេលចង់ឲ្យទៅដោះដល់ពេលថ្នាក់ដឹកនាំខាងលើទៅដោះអត់ទទួលយកទៀតនៅតែទៀមទាលក្ខខណ្ឌដែលខុសគោលការណ៍នៃច្បាប់ធ្វើអីក៏ដោយក៏យើងផ្អែកទៅលើច្បាប់ដែរបាទយើងមានស្ថាប័នគ្រប់ស្ថាប័នតាមលំដាប់លំដោយប៉ុន្តែមិនមែនថាអេបើសិនជាស្ថាប័ននៅខាងលើដូចហើយទៅដោះស្រាយយកតែកេងចំណេញពី លោកយាយលោកពូលោកតាលោកមីងនៅចំណុះជើងវ័នគាត់អត់ទទួលដែរអញ្ចឹងបើសិនជាដំណោះស្រាយថ្ងៃនេះសមរម្យហើយអ្នកមីងលោកយាយលោកតាសូមបញ្ចប់ហើយផ្ទះដៃទាំងអស់គ្នាបាទព្រោះចេញចូលភាសាដល់ហើយហើយតិចទៀតកាន់បិណ្ឌខ្ញុំទៅដាក់បិណ្ឌមួយនៅក្នុងដែរបាទបាទនេះហើយលោកយាយចង់ជម្រាបជូនប៉ុណ្ណឹងដោយសារតែខាងភាគីខាងគណៈកម្មការអាចារ្យវត្តនេះគាត់មកបំភ្លឺខ្ញុំម្សិលមិញដោយយកឯកសារជាច្រើនគាត់បានបង្ហាញពីឆន្ទៈរបស់គាត់ថាគាត់អត់មានចេតនាណាមួយចង់ឲ្យមានអធិការអាក្រក់នៅក្នុងវត្តកំពង់ពេជ្រទេហើយលោកច័ន្ទសេរីដែលជាប្រធានគណៈកម្មការនៅទីនោះលោកបានប្រាប់ខ្ញុំថាគាត់ក៏អ្នកស្រុកកំណើតនៅទីនោះដែរគាត់មិនចង់ឲ្យមានបញ្ហាកើតឡើងនៅស្រុកកំណើតរបស់គាត់ដែរបាទគាត់ចង់បញ្ចប់បាទអញ្ចឹងចាំមើលតើដោះស្រាយថ្ងៃនេះបញ្ចប់យ៉ាងម៉េចចាំខ្ញុំបញ្ចប់ភាគនៅថ្ងៃស្អែកចប់ភាគនៅថ្ងៃស្អែកអូថ្ងៃនេះដូចរឿងអធិការនៅវត្តកំពង់ពេជ្រវែងជាងគេបាទហើយសុំសារបន្តិចសារនេះគឺសារតាក់តងរឿងផ្ញើកង់ម៉ូតូផ្ញើកង់ម៉ូតូនៅតាមផ្សារគាត់ថាសាលាក្រុងកំណត់ថា300ចាប៉ុន្តែឥឡូវឲ្យ500អត់យកទេយក1000គាត់ថាអញ្ចេះមានអ្នកនៅផ្សារបឹងតបែកគាត់ទូរស័ព្ទមកខ្ញុំឲ្យផ្ញើសារមកគាត់ថាលោកធីជួយផងជួយផងលេងពួយឥឡូវគេយកម៉ូតូគេថាយក1000ហើយតាមពិត1000វាមិនថ្លៃអីម៉ានទេប៉ុន្តែដោយសារតែយើងចង់យកឲ្យតាមការប្រកាសរបស់គេទៅจากក្រសួងសេដ្ឋកិច្ចដែនទៅដាក់ក្នុងសម្បត្តិនឹងប៉ុណ្ណេះដល់ពេលយើងយកប៉ុណ្ណោះអានឹងវាខុសណាបាទអញ្ចឹងសុំទៅក្រសួងសេដ្ឋកិច្ចដែនទៅដាក់គាត់ថាចង់យក1000ដាក់1000ហ្មងទៅដើម្បីកុំឲ្យតវ៉ាដាក់300យក1000មិនកើតហើយគាត់ថាអញ្ចឹងគាត់ថាទៅផ្ញើម៉ូតូស្រាប់តែឲ្យ500គេអត់យកអត់ទេយក1000ដល់អញ្ចឹងគាត់សួរថាអេថ្ងៃមុនសាលាក្រុងគេប្រកាសថាឲ្យយក300ដែរមិនគេយក1000បើសិនជាសាលាក្រុងប្រកាសឲ្យយក300អ្នកឯងទៅបងឲ្យសាលាក្រុងទៅផ្សារបឹងតបែកខ្ញុំផ្សារឯកជនទេគាត់ថាអញ្ចឹងតែផ្សារឯកជនទេអញ្ចឹងទៅយកសាលាក្រុងទៅកន្លែងរដ្ឋតាគេទា300ទៅបងឲ្យនោះនេះផ្សារខ្ញុំផ្សារឯកជនគាត់ថាអញ្ចឹងបាទរួចហើយក្នុងកន្ទុយសម្បត្តិនឹងមានគេដាក់ថាបើសិនជាមានបញ្ហាយកលើសពី300សូមទូរស័ព្ទទៅលេខហ្នឹងគេដាក់កន្ទុយសម្បត្តិហ្នឹងគាត់ក៏ទូរស័ព្ទទៅលេខដែលគេឲ្យខហ្នឹងសាប់ទូរស័ព្ទទៅបងបងនៅផ្សារបឹងតបែកគេយក1000បងគេអត់យក300ផងសាប់តាអ្នកទួលទូរស័ព្ទអូយវាថ្លៃគេឲ្យយកប៉ុណ្ណឹងយកទៅយកឲ្យគេទៅរឿងរ៉ាវវាវែងឆ្ងាយមែនអ្នកទួលទូរស័ព្ទគាត់ប្រាប់អញ្ចឹងបើគេយក1000ហ្នឹងមានអីអស្ចារ្យទេឲ្យគេទៅរឿងរ៉ាវអីរឿងរ៉ាវវែងឆ្ងាយហើយគាត់ឆាប់បញ្ចប់គាត់កុំចង់ឲ្យមានរឿងហ្នឹងចាអើល្អហើយអ្នកនិយាយតាមទូរស័ព្ទហ្នឹងពិតជាធំត្រូវហើយគាត់មិនចង់ឲ្យមានរឿងយកទៅឲ្យគេទៅ1000ចាចាបាទអញ្ចឹងបានន័យថាចង់និយាយថាមានខ្ញុំមានរឿងមួយដែរធ្លាប់សាច់ញាតិនៅខេត្តទេជិះម៉ូតូអត់ពាក់មួករួចហើយប៉ូលីសផាកចាដល់ប៉ូលីសផាកផាក10000រៀល10000រៀលដល់ពេលគាត់នឹងនិយាយជាមួយប៉ូលីសមិនថាអូខ្ញុំស្គាល់លោករទ្ធីនៅពេញជាមួយតែមិនបងប្អូនណាខ្ញុំស្គាល់ជាមួយខ្ញុំទេទៅឥឡូវណាដល់ពេលប៉ូលីសនោះគាត់ឮជាមួយខ្ញុំគាត់ថាហងមាសហ្នឹងតែអញ្ចឹងគាត់ថាចង់ទៅបាច់ទេតែអូយកុំទៅខ្លាចនិយាយខុសខុសរឿងខុសទៅទៅដល់ពេលនោះគេទេមកមែនអីយ៉ាទេមកមែនថាណាខ្ញុំនៅនេះឈ្មោះហើយខ្ញុំបាច់ប្រាប់ឈ្មោះតែរឿងពិតទេមកខ្ញុំថាម៉េចប៉ូលីសផាកបាយមើលជួយផងគេថាគេយកប៉ុន្មានយក10000យក10000ណាហើយមិនចង់ឲ្យមិនចង់ឲ្យបាយមកជួយខ្ញុំក៏ប្រាប់ថាអត់អីទេប្រាប់ប៉ូលីសថាហើយឲ្យវា20000មកឲ្យចប់មកឲ្យ20000មកឲ្យចប់វាចឹងទៅមិនបើវាទៅចឹងទៅអន្តរាគមអីគាត់ថារឿងចឹងចឹងឯងជីខុសដែរទេណាអើបើខុសហ្នឹងហើយជីខុសចឹងបានប្រាប់ថាឲ្យ10000ដល់20000ដល់មកទៅឲ្យវាចប់ អូគ្រាន់តែរឿងប៉ុណ្ណឹង បើខ្ញុំជិះលើសភ្លើងស្តុបបន្តិចហ្នឹងដូចថាប៉ូលីសហៅខ្ញុំមិនដែលទៅថាយ៉ាងម៉េចយ៉ាងម៉ាគ្រាន់ថាគាត់ស្គាល់ទៅយើងនៅតែបង់ថ្លៃផាកឲ្យគេដែរហ្នឹងចាយើងមិនអាច បាទនេះចឹងបានថាកុំឲ្យគ្រាន់តែរឿងតូចសោះក៏យកខ្នងទៅប្រើប្រាស់ឬក៏ស្គាល់តែនេះស្គាល់នោះអូយបាក់បាទចឹងបានថាតែស៊ូបានជាទេមកប្រាប់ហើយប្រាប់ឲ្យតម្លៃថាបើថាបើថាខ្វះ10000ហ្នឹងចាំឯងឲ្យពីនេះថាឲ្យគេសិនឲ្យ20000ហ្មងណាចាំយកពីឯងបន្ថែមហ្នឹងហើយទៅផ្ទះទៅបាទហើយបន្ទាប់មកទៀតនេះសារមកបន្ថែមតាក់ទងនឹងរឿងមិញឯអធិការនៅតាមវត្តគាត់អាសាហ្នឹងគាត់ចង់បញ្ជាក់ថាអើយរឿងធ្វើបុណ្យនៅក្នុងវត្តដល់ពេលមានរឿងរ៉ាវច្រើនអញ្ចឹងទៅដូចពិបាកតែហ្មងខ្ញុំចង់ទៅធ្វើបុណ្យយ៉ាងម៉េចទេបាទអត់ទេវត្តគេល្អទេវត្តអត់មានបញ្ហាអីទេលុះគ្នាតាក់ទងរឿងប្រសក់ឲ្យប្រសក់ទេរឿងលោកធ្វើបុណ្យធ្វើធម្មតាបាទហ្នឹងហើយតែគាត់ថាតាក់ទងនឹងរឿងឡងមករឿងចុះកសែតអីណាមានព្រះអង្គមួយអង្គនៅខាងវត្តនៅខាងខេត្តស្ទឹងត្រែងថាមានស្រីអីណាដូចហើយថាយកខ្នងទៅកាងដែរអូយកុំឲ្យមានអញ្ចឹងលុះហើយហើយអ្នកដែលនៅយកឈ្មោះគេទៅប្រើអ្នកដែលយកឈ្មោះទៅប្រើនឹងឈ្មោះគេនេះអត់ដឹងសោះខ្លួនឯងមានស្អីហើយទៅយកឈ្មោះគេទៅប្រើក្រូចឈ្មោះគេអត់គេអត់ដឹងសោះអញ្ចឹងបានរបៀបរឿងកំប្លែងមួយមិនប្រសង់ទៅបិណ្ឌបាតដល់ទៅបិណ្ឌបាតដល់ពេលព្រះអង្គមុនរឿងឯណាព្រះអង្គមុនបិណ្ឌបាតដល់ពេលមុនទៅបិណ្ឌបាតទៅដល់មុខផ្ទះហ្នឹងស្រាប់ទៅដល់ម៉ែនៅខាងក្នុងហើយកូននៅអង្គុយខាងក្រៅដល់នៅខាងក្រៅកូននេះក៏សួរម៉ែម៉ែលោកមុនមកបិណ្ឌបាតទេម៉ែម៉ានអង្គកូន3អង្គអើនេះមកយកបាយឲ្យកូនទៅយកបាយមកដាក់បានដល់ពេលកូនរត់ទៅយកបាយមកដោយដើរមកបានទៅចិត្តដល់លោកម៉ែម៉ែដាក់អាម៉េចទៅម៉ែដល់ពេលអញ្ចឹងម៉ែនោះប្រាប់ថាអេកូននេះគាត់ដាក់បាតលោកក៏ពិបាកដែរលោក3អង្គកូនដាក់មកវែកមួយបាតមួយអង្គមកវែកមួយអង្គមកវែកទេកូនចាដាក់អង្គវែកមួយអង្គវែកអញ្ចឹងឯម៉ែដល់ពេលចឹងទៅកូនទៅដល់ចឹងគុណគុណម៉ែកណាថាឲ្យដាក់មួយអង្គមកវែកមកវែកគុណអោនទេគុណអោនត្រង់ដាក់មកវែកហ្មងមិនដាក់បាយ3អង្គ3អង្គ3វែកគុណមួយអង្គមួយអង្គមួយវែកមួយអង្គវែកកុំឲ្យលើកលេងឲ្យគុណអោនទេមកគុណអោនម៉ែឲ្យវាយមកវែកដល់ពេលគុណមិនមកមកឲ្យអោនទៅអោនដាក់មកអត់មែនទេរឿងចាស់មុនត្រូវមែនណាតែរឿងសម័យថ្មីនេះមិនមកឲ្យអោនមកទៅអោនដាក់មកវែកណាដល់ពេលដល់ពេលចឹងទៅគុណទៅអត់ទេដាក់បាយទេមិនមែនដាក់អាត្មាមកវែកទេដាក់បាយអត់ទេម៉ែវាទៅឲ្យដាក់មកវែកបានដាក់បាយគុណម៉ែម៉ែវាឲ្យដាក់មកវែកវែកបាយហ្នឹងដល់ពេលចង់សពងលោកមកវែកបាទរឿងលេងសើចចឹងណាបាទណាបាទអរគុណទៅតែជនឡើយសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តទៀត។